បាទសូមគោរពនិងជម្រាបសួរក៏ដូចជាសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ថ្ងៃនេះខ្ញុំមកចេញវីដេអូកន្លឹះខ្លីមួយអំពីរបៀបបិទសំឡេងមួយចំនួនដែលយើងអត់ចង់ប្រើប្រាស់វានៅលើ VoiceOver ណាដូចជាសំឡេងចូលកម្មវិធីជាដើមបើដូចខ្ញុំនេះបងប្អូនឃើញខ្ញុំចុចបរិញ្ញាបត្របងប្អូនមួយឃើញស្ងាត់អត់មានឮចលិចអត់មានឮសលេងខ្ញុំចូលកម្មវិធីទឹកអត់មានឮដូចវីដេអូខ្ញុំមុនដោយសារខ្ញុំបិទចោលហើយនឹងរបៀបបន្ថយសំឡេង sound effect អូសកម្មវិធីទៅមុខទៅក្រោយឬក៏ sound ហ្នឹងហើយនឹងរបៀបបន្ថយសំឡេង voice speaking ដែលយើងគិតថា voice ណាសំឡេងណាឮខ្លាំងជាងសំឡេងណាយើងចង់ថ្លឹងថ្លែងវាឲ្យស្មើឬក៏យើងចង់បន្ថយមួយណាតិចជាងមួយណាអញ្ចឹងណាធម្មតាសំឡេងរបស់ voice over setting វាដើមគឺវា set ទៅលើ 80% ទាំងសំឡេងការនិយាយរបស់គាត់ហើយនឹង edit mode ទាំងសំឡេងការនិយាយទាំងសំឡេង effect គឺគាត់ដាក់ស្មើគ្នាប៉ុន្តែឥឡូវនេះខ្ញុំសូមចូលទៅបរិញ្ញាបងប្អូនអំពីរបៀបបិទ sound effect មួយចំនួនដែលយើងអត់ចង់ប្រើប្រាស់នៅលើ voice over តែម្ដងឥឡូវលើ home screen ឥឡូវចូល setting អូខេខ្ញុំចូលកម្មវិធីឃើញអត់ឮទេ settings ចឹង search airplane mode overall accessibility មកយើងចូល search iPad storage iPad storage វាពិបាកមានពពួក iPad វានៅក្នុង general ស្រាប់តែពេលខ្ញុំពិបាក Wi-Fi Bluetooth set sound focus button screen time selected control display accessibility fonts but settings search feed homes wall accessibility heading accessibility vision voiceover voiceover tap once double learn voiceover speaking braille audio button audio មក sound voiceover audio sounds នេះ sound audio ទីចូល sound មកនេះសិតតែជាសំឡេងដែលយើងចង់បិទចោលទាំងអស់ on off អត់ឮទេឃើញ interaction sounds ឮតែ voice និយាយទេជម្បងចង់បិទចោលទាំងអស់ក៏បានដែរចង់ឲ្យឮតែ voice speak និយាយក៏បានឬក៏ sounds ចង់បើកអូខេឥឡូវខ្ញុំបើក navigate item activated item phone interaction នេះសិតតែសំឡេងនៅក្នុង setting វាមានច្រើន item focus item activated នេះកន្លែង item activated នេះខ្ញុំខ្ញុំបិទវាចោលទៅពេលឥឡូវខ្ញុំចុច preview មកឮចាហ្នឹងអានោះគឺសំឡេង preview របស់គាត់នេះអូយឮថ្លង់ណាស់សំឡេងនេះហើយមានសំឡេងជាច្រើនដែលខ្ញុំអាចប្រាប់បងប្អូនបានឥឡូវយើងបើកនេះមក sounds back button sound navigation wrapped item activate navigation wrapped backward navigation wrapped forward scroll page navigation founder no item interactable group start interact sound preview button យ៉ាសលេងនេះខ្ញុំប្រើដៃជួបទេណាអ្នកសលេងនេះ sound start interact sound back button sound no item stop voiceover feedback screen check interact start interacting stop voice screen synchron enter target exited navigated preview next row pass your gest no sounds no sound preview នេះរស័តតែសលេងនេះយើងអាចធ្វើជា preview បាន no results sounds back button sound no results button pastor no detected tech quick nap sensitive content sounds sensitive preview អូសលេងនេះអត់ដែរជួបដែរអូខេចឹងនេះ sensitive content sounds back sound sensitive item pop over alert item alert appeared item reorder item saved braille display item braille item reorder alert appeared sound preview button អានេះពេលដែលវា alert សលេងនេះយើងចង់អត់ប្រើវាទេយើងបិទចោលបាននេះ alert appear
Alert appear. Sounds. alert appear Back នេះកន្លែង button. នេះ Sound. Items. Item. Text. បងប្អូនអាចបិទបាន Secure. សលេង System. ច្រើនណាស់ Authentication. Authentication. Reachability. Reachability. Dock appeared. Button. ខ្ញុំសូម Folder open. Dock disappeared. ខ្ញុំសូមបិទអានេះ Sound. Dock sound. Select Preview. នេះ iPhone អត់មានសលេងហ្នឹងទេណានេះពេលដែលយើងនៅលើកម្មវិធីមួយឧទាហរណ៍គេ send notification យើងបើកកម្មវិធីផ្សេងទៀតអាហ្នឹង disappear ឬចឹងហើយខ្ញុំសូមបិទវាចោល On. Off. ចឹងវាលេងរំខានខ្ញុំទៀតហើយខ្ញុំអាចបិទសំឡេង volume ពេលបន្ថយសំឡេងបានទៀតឥឡូវនេះសំឡេង volume នៅទីណាចាឥឡូវខ្ញុំគិតថាសំឡេង volume back button សំឡេង sound សំឡេងវាមានច្រើន folder dock appeared មាន folder open folder close keyboard appeared sound មាន keyboard appear ណានេះ preview នេះ keyboard សំឡេងដែលយើងទៅសេយើងហៅ keyboard ហើយឡើងវាចឹង back sound okay key volume change Ni screen lock folder volume open change. folder closed keyboard volume change នេះ volume change sounds អញ្ចឹង back នេះសលេង button volume sound នេះ preview button នេះពេលយើងបន្ថយសលេងគឺយើងលឺចឹងអូខេឥឡូវយើងបិទចោលមកហើយមាន lock screen ទៀតនៅពេលយើង lock screen គឺអត់លឺទេអញ្ចឹងសូមបិទចោលកន្លែងនេះតែខ្ញុំបើកមក off អាយ៉ា preview sound on ចឹងយើងអាចបិទ double tap to toggle setting យើងអាចបិទបានណាអូខេឥឡូវនេះខ្ញុំ preview demo sound មួយចំនួនឲ្យហើយបងប្អូនអាចចូលទៅរៀបខ្លួនឯងបានហើយឥឡូវនេះយើងចូលទៅកាន់ app switcher ការបន្ថយសលេង settings ការបន្ថយសលេងឥឡូវsettings ចង់បន្ថយសលេង effect volume change do not volume change sounds back button sound កុំសំ sound នឹងទៀត heading sounds match speech volume off cap sound volume 30% នេះយើងបន្ថយបានហើយណា the volume sound volume the volume rotor sound 30% ឡើងឥឡូវយើងយក40ហើយនេះបងប្អូនអាចតម្លើងតម្លាក់បន្ថយតាមចំណងចំណូលចិត្តបានហើយបន្ទាប់មកបងប្អូនចូលទៅកាន់ app switcher home screen មកបិទ setting មក settings បន្ទាប់មកបងប្អូនយកម្រាមដៃ2ចុច screen 4 ដងយើងចុចញាប់បន្តិចណាដូចខ្ញុំរៀនវីដេអូមុនហ្នឹងចូលទៅមើលទៅប្រើប្រាស់ម្រាមដៃ2បែបណា open quick setting អូខេយើងចុច screen 4 ដង1 2 3 4អូខេបើក voice over setting ហើយបន្ទាប់មកនេះបងប្អូនយកម្រាមដៃ4ប៉ះមកខាងស្ដាំដៃគេបំផុតនេះ sound volume នេះ 60% យើងអាចបន្ថយបាននេះបន្ថយទៅគាត់តិចនេះគាត់និយាយតិចនេះឃើញនេះចឹងខ្ញុំយក 40% ខ្ញុំយក 50% 60% មកខ្ញុំថ្លឹងថ្លែងដាក់សលេង effect អស់40សលេង sound effect ហ្នឹង40សលេង voice speech 60ចឹងបងប្អូនវីដេអូនេះមានតែប៉ុណ្ណឹងនៅពេលដែលបងប្អូនហើយចុចដានមកឬក៏ចុច home screen មកក៏បានលេងចុចដានអូខេចឹងវីដេអូនេះមានតែប៉ុណ្្នឹងអរគុណច្រើនសម្រាប់ការទស្សនាចាំជួបខ្ញុំនៅវីដេអូក្រោយបើសិនជាមានចម្ងល់ត្រង់កន្លែងពីវិធីប្រើ voice over ដំបូងមកចង់មើលវីដេអូឬក៏ចង់រៀនខ្ញុំអត់ទាន់បើកបរៀនទេប៉ុន្តែនៅពេលខ្ញុំមានលេខទូរស័ព្ទមានអីគ្រប់គ្រាន់ខ្ញុំនឹងបើកបរៀនជាលក្ខណៈ group chat មួយដែលបងប្អូនគាត់ចង់ប្រើតែដំណាក់កាលនេះខ្ញុំបើកបរៀន iOS សិនតែ Android ខ្ញុំនៅសិក្សាវាទៀត Android វាងាយស្រួលសម្រាប់បងឬក៏អ៊ំពូមីងដែលគាត់មានផ្នែកពិការភាពភ្នែកគឺគាត់អាចប្រើប្រាស់វាជាលក្ខណៈអក្សរខ្មែរបានគឺមិនបាច់ដាក់អង់គ្លេសទេណាគឺអាចប្រើប្រាស់វាជាលក្ខណៈអក្សរខ្មែរបានដោយសារ Google វាមានភាសាខ្មែរមកសម្រាប់អ្នកដែលគាត់អត់ចេះអង់គ្លេសស្រាប់អញ្ចឹងអាចប្រើបានប៉ុន្តែបើចំពោះ iPhone យើងត្រូវការចេះស្ដាប់អង់គ្លេសយើងអាចប្រើវាបើសិននេះអត់ចេះអង់គ្លេសក៏បានដែរប៉ុន្តែយើងត្រូវស្និទ្ធជាមួយនឹងវាអាចនឹងយូរមួយឆ្នាំកន្លះទៅ2ឆ្នាំមិនអាចប្រើវាមិនអាចយល់ពាក្យបច្ចេកទេសដែលវានិយាយបានអូខេមេរៀន voice over វានៅរៀងច្រើនគួរសមអូខេខ្ញុំនឹងបរៀនពីក្នុង channel ហើយបើសិនជាបងប្អូនអត់យល់បងប្អូនចង់រៀនផ្ទាល់ពីខ្ញុំអត់បើកបរៀនទេប៉ុន្តែខ្ញុំនឹងបើកបរៀនឆាប់ៗហ្នឹងហើយទិញវគ្គរៀនពីខ្ញុំផ្ទាល់ទិញវីដេអូរៀនពីខ្ញុំនឹងធ្វើ send ឲ្យផ្ទាល់គឺខ្ញុំលក់ក្នុងតម្លៃសមរម្យដែរខ្ញុំអត់ទាន់បើកបរៀនឥឡូវទេដោយសារតែ
ខ្ញុំអត់ទាន់មានលេខទូរស័ព្ទមានអីបងប្អូនសួរព័ត៌មានបន្ថែមបានណាអូខេអញ្ចឹងសង្ឃឹមថាបានដំណឹងល្អពីខ្ញុំឆាប់ហើយខ្ញុំចង់ជួយបងប្អូនដែលគាត់មានផ្នែកពិការភាពបាទអាចប្រើទូរស័ព្ទបានអ្នកដែលអត់ចេះប្រើណាចំពោះអ្នកដែលចេះប្រើមិនបាច់ទេគាត់តែគាត់ថាបើសិនជាអ្នកចេះប្រើហើយចង់បានមូលដ្ឋានគ្រឹះពីខ្ញុំដូចជាក្នុង iPhone នេះជាដើមក៏អាចសួរខ្ញុំបានតាមរយៈ page បាទឬក៏អាចខ្ញុំមានលេខទូរស័ព្ទខ្ញុំអាចបោះលេខទូរស័ព្ទឲ្យ call សួរថាបងអានេះគ្រឹះនេះគេប្រើដើម្បីអីខ្ញុំអាចប្រាប់បានក៏លោកថាក្នុងវីដេអូក្នុង channel ខ្ញុំរៀនដល់អញ្ចឹងអាចទៅអ្នកតំណងមកខ្ញុំបានបាទអរគុណបាទសូមគោរពលាហើយកុំភ្លេចជួយ subscribe ផង Friday, May 6th. Screen recording